ដូចពូនិយាយខាងដើមអញ្ចឹងថារាល់ព្រឹត្តិការសកម្មភាពទាំងអស់របស់អ្នកមានបុណ្យគឺជាការផ្ដល់ឱកាសតើឲ្យសត្វនៃនគរកណ្ដាលនឹងបានមើលហើយគិតទៅនឹងជាវិធីរែងយកវិធីជោគយកយល់ទេគឺថារែងយកសត្វនៃនគរកណ្ដាលនៃអ្នកមានបុណ្យនឹងគឺអញ្ចឹងមិនមែនដើរអឹតសួរគ្រប់ផ្ទះអ្នកឯងយាយឯងធ្លាប់កាន់សិលអត់មែនចុងទេយល់ទេគឺបន្តិកាសកម្មភាពតាក់តោមជាមួយនឹងអ្នកមានបំណងគឺបើវាផ្ដល់ជាឈុតឆាកតើឲ្យមនុស្សនៃនគរកណ្ដាលនឹងបានមើលឃើញរួចហើយគិតទៅពីណាខុសពីណាត្រូវអីចឹងប៉ុន្តែវារែងទៅវាមានអាខ្ពស់រែងបានអាផ្កាឈូកទឹមទី1អាខ្ពស់មនោសច្ចរិតរបស់អាខ្ពស់គឺវិញ្ញាណអត់អាញ់វិលគិតនឹងទ្វាខួរដឹងខោដឹងត្រូវរួចធ្វើទៅណែអានឹងអសិលសិលរបស់អរិយបកុលយល់ទេគឺមានន័យថាហើយភូតក៏ដោយវាខូចហើយភូតក៏បានដែរដូចមិសុជីអញ្ចឹងវាយកលុយយើងបង់ទេយល់ទេហើយវាបង់15ខែហ្នឹងឈ្មោះវាអត់បងទេព្រោះយើងនេះឈ្មោះឡានអញ្ចឹងយកលុយមកឲ្យយើងទៅបងទេយល់ទេអញ្ចឹងយើងចង់បំបត្តិវាថាវាអត់បានបងក៏បានដែរថាយើងនេះបងទេយល់ទេក៏វាបានដែរវាគ្មានខុសទេមិនយើងភូតទេនឹងយល់ទេព្រោះរឿងប៉ិតរឿងវាអញ្ចឹងគឺថាទោះបីវាបានបងអីមិនក៏ដោយវាយកលុយយើងទេយល់ទេវាយកលុយយើងទេហើយយើងអ្នកតបងហ่ะវាដូចកាចាស់វាគិតមើលយើងកាចាស់វារកខែយើងទៅមកវាយកទៅជិះឡានហ្នឹងហើយឥឡូវវាថាវាខំបងលុយ15ខែហាមនោសច្ចរិតរបស់អរិយបកុលគឺថាបំបត្តិអញចាល់ហ្មងគឺថាអញបងគ្មានអញបងអីទេក៏បានយល់ទេប៉ុន្តែនឹងមនោសច្ចរិតរបស់អរិយបកុលយល់ទេមានន័យថាយើងអត់ខូចយើងអត់ខូចយើងបិទចោលក៏បានណាខ្មោចទ្រិញបបាក់ញ៉ៃតឡាការញ៉ៃញ៉េះចឹងតែយើងមនោសច្ចរិតរបស់សិលរបស់ពួកអាកបិចកបុកនេះអាផ្កាឈុកឈុំទី3នេះវាមិនដឹងអីអញ្ចឹងអាមនោសច្ចរិតរបស់អាឈុំទី3ហ្នឹងគឺថាញ៉ៃតាមដំណើរអត់បំបត្តិអីទេយល់ហើយបើវាមិនវាចង់តាបើដូចយើងនិយាយតាមដំណើរថាវាបងអីយើងព្រមទទួលទាំងអស់យូរថ្ងៃហ្នឹងយល់ហើយបើយើងថាវាអត់មិនបងទេព្រោះវាបងលុយយើងទេយល់អត់ហើយយើងអ្នកយកទៅបងទេវាមិនមែនអ្នកទៅបងទេបងមិនបានបើឡានឈ្មោះយើងហ៎តោះម្ចាស់ឡានទៅបងយល់ហើយហើយអាដោនដំបងដៃនោះ5000នឹងយើងទៀតយល់ទេប៉ុន្តែវាឲ្យលុយយើងទៅបងហើយយើងអ្នកប្រាប់ហ៎យើងអ្នកប្រាប់ថាអើឲ្យលុយគេបងឆ្លានគេផងយកលុយឆ្លានទៅលុយយើងយល់ទេហើយយើងសុចរិតដែរសុចរិតទៀងត្រង់ណាទ
ោះបីយើងបំមិតវាថាវាអត់បានបងដែរកុំឲ្យវាញ៉ៃញ៉ៃនៅពីថ្ងៃណាញ៉ៃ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 រឿងលុយបងហ្នឹងហើយយល់អត់បើយើងបំមិតវាត្មងថាវាខ្ញុំបងទេវាមានក្រាស់សាមិនបងវាបងមកយើងហ៎យល់ទេប៉ុន្តែគឺថាហើយអរិយបុគ្គលអាទី1ហ្នឹងអាបំមិតវាមិនថាវាអត់បងអីហ្នឹងគឺមិនមែនខូចទេណាយល់អត់គឺថាកាត់ត្រីកៃមិនខូចទេនៅតែមនោសុចរិតដែរប៉ុន្តែនេះការឈុកជុំទី3ណាល្ងងណាសុចរិតទៀងត្រង់របស់វាគឺថាគ្រប់សកម្មភាពទាំងអស់ហ្នឹងនិយាយតាមត្រង់យល់ទេកន្លែងខ្លះអរិយបុគ្គលកាត់យល់ទេប៉ុន្តែខូចលើគេអត់ទេប៉ុន្តែចង្រៃយោវាញញាយវិញប៉ុននេះអរិយបុគ្គលសំដែងរឿងដើម្បីប្រោបការឈុកជុំទី3ដូចចឹងមនោសុចរិតយើងនឹងគឺថាអត់មានអញ្ចឹងទេគឺតាមតំណើទាំងអស់យល់ទេមិនបារីបុគ្គលថ្នាក់ទី1នោះបំបិតចោលហ្មងកុំឲ្យវាយូកាបើគាត់ណាបងនឹងគឺថាវាបងងត់តាមានផោះតាំងអីយល់ទេប៉ុន្តែដល់ពេលចុងក្រោយទៅពលិគេស្លាប់ទៅនៅតែយើងស្ញាក់អញ្ចឹងយល់អត់វាដូចតែគ្នាទេយើងបិទក៏ដោយយើងបើកក៏ដោយបើគាត់យូកាយល់ទេចាស់ពីដើមគាត់មិនដឹងសិលមិនអីមិនទេគាត់ដឹងត្រង់ហ្មងមកត្រង់ហ្មងអាមនោសុចរិតហ្នឹងគឺថារបស់អាផ្កាឈូកជុំទី3ហ្នឹងគឺថាទៀងត្រង់និយាយតាមតំណើទៀងត្រង់យល់ទេអាចនិយាយតាមតំណើហ្នឹងបានបាត់ដីបាត់អីក៏នោះហ្នឹងយល់ទេអាងអីអាងខ្លួនឯងបាននៅបានអីហ្នឹងបើទៀងត្រង់ចុងមែននៅចុងមែនគេយកបាត់ដីហ្នឹងយល់ទេអាហ្នឹងមនោសុចរិតរបស់អសលអានោះនៅអរិយបាត់ទ្វាណាប៉ុន្តែវាត្រូវស្រង់វាកុំឲ្យលងទឹកលិចដែរកុំឲ្យលិចទឹកងាប់ដែរយល់ទេគឺថាវាងាប់តែអាប់កាប់មុខទេលំអៀងដោយអាណាំផ្សេងអាណាំអីចឹងអា LDP មកកណលទៀតដោយបងអាតុងងាអីចឹងវាកាន់ជើងអាសង្លេងចឹងហើយនឹងអត់មានសល់ប៉ុណ្ណឹងអាមនោសុចរិតរបស់អាសល់ថ្នាក់ទៀតក៏គ្មានដែរយល់ទេឡងខូចក៏ខូចយើងជាអរិយបុគ្គលសំដែងតួឲ្យគេមើលយល់ទេហើយយើងការឈុកទុំប្រោះការឈុកជុំទី3អញ្ចឹងសិលរបស់យើងធ្វើលើកើដោយអាឡែងដោយអំនឹះអត់មានយល់ធัวអញ្ចឹងនិយាយតាមតាណាយូរថ្ងៃមិនថ្ងៃមិនទៅដល់ណាដល់ទៅស្រាប់តែរឿងប៉ិនអត់មានកាត់ខ្លីៗតំណងអីណាខ្លះទេអរិយបុគ្គលកាត់តំណងរឿងណាធ្វើបំបិតបំបិតបងមានហេតុផងយល់ទេអត់មានខូចទេទោះបីយើងបំបិតហ្នឹងក៏ដោយអត់មានខូចទេមនោសញ្ចរអត់ខូចទេប៉ុន្តែបើគ្នាល្ងងចងប់ហ្នឹងតែតាមត្រង់ទៅមនោសញ្ចរ
របស់អរិយរបស់អនុរុនៅវត្តវិញ្ញាណបំភ្លឺណាយល់ទេអើយើងសំដែងធ្វើអំភ្លឺទៅយើងថាអើអញទទួលថាហែងបង15ខែវាថាយើងបង15ខែអឺវាបានបង15ខែថាយើងថាយើងអើទទួលមែនយើងធ្វើលើកើដូចអរិយអស់មិនដូចអរិយបុគ្គលដូចថ្នាក់សិលទៀតយើងទៅតាមពិតយើងអរិយបុគ្គលយើងចង់ទៅអាផ្លូវឬកាត់កាត់ក៏បានដែរបើអរិយបុគ្គលចោលប្រហែលថាលួចឡានហ៎ឈ្មោះអញអីអញអញសពគ្រប់អស់យល់ទេចាំយើងក៏បានដែរសត្វទៅឲ្យគេតម្កល់ឡានទុកតម្កល់ឡានខូចម៉េះអញ្ចឹងទុបទៅជាមួយខូនចោលឈ្មោះអញអីអញផងវាស្មានតម្កល់ឡានហើយទៅផ្ទះបានណា No បាត់ល្មើសជាក់ស្ដែងគឺថាទៅសុំអំណាចតឡាការប្តឹងប្រដភ្លាមមកចាប់ភ្លាមអត់មានចេញបានណាមីចំគួតមីខ្មើតនោះហើយបងអាសង្ឃលេចដឹងមិនអោយដឹងមកខ្ញុំសុំតម្កល់ខ្ញុំមានមេតាវីខ្ញុំអាក៏រំដល់ឡានគ្រប់ទឹកនោះអានោះចង់ប្តឹងបានទៀតមិនមេតាវីផងទេទៅឆែកមើលឈ្មោះវាអត់មានមេតាវីផងហើយមកតាំងខ្លួនជាមេតាវីដល់ពេលគេសុំឈ្មោះដាក់នេះសុំឈ្មោះចោះបញ្ជាអ្នកណាចូលរួមខ្លះដាក់សុំឈ្មោះហ្នឹងអត់អត់ឲ្យចូលឈ្មោះទេមេតាវីមកតំណាងអត់ឲ្យចូលឈ្មោះទេចូលឈ្មោះធ្វើអវត្តមានអត់ឲ្យចូលទេហើយធ្វើមកមេតាវីតំណាងអាសង្ឃលេខអត់មានលិខិតផ្ទេរសិទ្ធិពីអាសង្ឃលេខមកវាមិនឈួតអត់មានលិខិតទេសិតអីអញ្ចឹងមកអង្គុយសន្យាជាមួយនឹងយើងចេះយើងចោះអីចឹងយកបាល់លោកមេធាវីតំណាងលោកសង្ឃលេងចេះគេកត់ត្រាទុកអីអីនៅក្នុងប៉ុន្តែមានដៃជាមួយគេដែរអូខ្លាចមានឈ្មោះក្នុងបញ្ជីអវត្តមានហើយដល់ពេលអាកំណត់ត្រាវាលោកមេធាវីនឹងនិយាយមិនចេះចេះចំទៅប្រឹងដៃៀបលិនដៃអាហ្នឹងហើយនឹងផោះតាងវាចូលរួមដែរឡប់អត់គ្រប់ទឹកអានោះហើយ LDP ដែរឡំចុងថាដោយកម្មរៀបចំឲ្យមកជុំគ្នា LDP នោះអាតៃត LDP នោះហើយមកសន្យាចំនួនអាសង្ឃលេងថាថ្ងៃស្អែកនឹងនាំតំអាកូនក្តីខ្ញុំហ្នឹងមកជួបយើងឲ្យបានបើវាតំណាងហ៎តំណាងមេធាវីតំណាងអាសង្ឃលេងហ៎អញ្ចឹងសន្យាជាមួយអាញាធោស្អែកឡើងអត់មកអាញាធោគេថាលោកអាតាំងពីខ្ញុំចេះធ្វើអាញាធោសង្កាត់ហ្នឹងយូរហើយហ្នឹងរាប់ឆ្នាំមកហើយហ្នឹងថាតឹមតែមានមួយហ្នឹងសន្យាហើយមកតឹមមានមួយហ្នឹងកណីពិសេសលើគេហ្មងនេះមិនដែលមានអីទេលើកើដល់ថ្នាក់នោះគេថាអត់ដែរទេគេមិនមកចាប់ទេណាគេមកសួរតាហើយបើយើងធ្វើទៅគេអីមកយល់ទេអត់មកសន្យាហើយអាក្រមរឡាលែងហ៊ានចេញមុខអីមកលីងដល់ពេលមីស៊ូជីងនឹងមកថ្ងៃទី2មួយមីខ្មើតងាកទៅសួរអាមេតាវីនោះងាកទៅសួរមេតាវីនោះអាមេតាវីនោះអត់ចេះអីក៏ទៅពីគុំអោយគុំអោយយកគុំអោយតែលោកវន្តអាសង្ឃលេងអាសង្ឃគុំអោយគុំអោយគុំអោយហើយហេតុផលអីក៏អត់បានគ
គឺកុំអើយយើងកុំអើយអូយអាណិតបងស្រីវាមួយមីខ្មៅក្នុងចង់ងាត់គ្នាភ័យផងអីផងនៅក្នុងខ្ញុំមិនអើខ្ញុំសុំឲ្យតម្កល់មីលប់នឹងវាមិនតម្កល់តម្កល់មិនសុំអីមិនឲ្យអាជីងប្រាប់ណាប្រដឹងប្រដឹងប្រដឹងកុំឲ្យចង់ឲ្យបងប្រដឹងណាហើយប្រដឹងប្រដឹងវាស្មានតម្កល់ហើយលេងនិតទៅផ្ទះបានអត់ទេយល់ហើយមានបាត់ល្មើសជាក់ស្ដែងហើយគឺថាវាត្រូវនៅនឹងសិនហើយអាជីងទៅសុំតឡាការនឹងលេខការចាប់ខ្លួនយល់ហើយមានបាត់ទៅផ្ទះណាបបាត់ល្មើសជាក់ស្ដែងហើយឲ្យទៅតាមមកយកឡានគេយល់ហើយថាវាចង់បានអត់អត់ដឹងស្អីមកដឹងភាសាវេទនាវេទនាចង់បានភាសាវេទនាវេទនាអត់ចង់បានពីតណ្ហាអាណាអាណាត្រូវបានវាចង់បានខ្ញុំចង់បានភាសាវេទនាខ្ញុំអត់ចង់បានខ្ញុំបាត់ស្អែមូលហេតុអីអត់ទេកើតតែពីតោទៅមកអ៊ីតតអាញាធរគេប្រាប់តាថាគាត់និយាយនឹងប៉ិតណានេះបងនេះបងបងបងសាំងបងលឹកបងនឹមនេះនិយាយប៉ិតណាបានរត់ញាប់ដៃញាប់ជើងប៉ិតម្ដងទៅយល់ទេ20 minutes later ប៉ិតប៉ិតណៃដងដៃលឹកខ្លាំងណាខ្ញុំសនំពោខ្ញុំសនំពោអ៊ីសនំពោអានឹងវាសនំពើធ្វើឲ្យរក្សាទុកនៅប៉ុស្តិ៍ប៉ូលីសបើវាសនំពើថាសនំពើឲ្យប៉ូលីសនឹងទូឡានខ្ញុំអត់ឲ្យដាក់ចុងដីទេគឺឈរទូឡានខ្ញុំទៅភ្លឺនឹងនេះជាសនំពើហ្មងខ្មើតយីដូចគេថាឈួតនឹងឈួតនេះហើយខ្លងនោះខ្លងខ្លងខ្លងហើយមកវាបើវាខ្លាំងចុងហ៎វាទប់ឡានឲ្យជាប់ទៅដល់ពេលចេញទៅវិញបាក់មុខហ៎ខ្មាស់អីរអីជីម៉ានោះដល់ទីទៅទាំងទីទាំងទៅហៅឡានមេភូមិជីបាត់ទៅនាំឲ្យគេ50ដុល្លារទៅណាបានលុយយើងនោះហើយធ្វើជីទៅវាបំបាក់វាបាក់មុខពេកនោះហើយអាច្នាប់ហ៎ខ្លួនឯងធ្វើឲ្យបងឲ្យរុញឲ្យបងស្រីចេញមុខយល់ទេសត្វចោតយើងថាយើងចោទៅប្លន់វាទៅប្លន់សាលាវាគិតមើលយើងចោទៅចូលប្លន់សាលាវាហើយចោដើរទៅជាមួយភ្លីហើយអាម្ចាស់សាលាមានប្លង់មានអីធំត្រូវនោះចាក់សោនៅក្នុងឈួតឯងឃើញមុខអាពុកឃើញមុខអាឡែងបងបងទៅចោចោចោមកឲ្យចោចោមកឲ្យដល់ពេលឃើញមុខពួកអណាំសែងអីហេមិត្តភក្តិមិត្តល្អដល់ពេលធប់សម្បត្តិឪធប់សម្បត្តិអលែងគ្រួសារវាទាំងមូលយកតកសាងឯហ្នឹងវាថាធប់សម្បត្តិមកខ្ញុំថាឃើញឯងទៅថាចោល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 បើប្រឡាស់ហើយគិតមើលបើប្រឡាស់មានតែឈួតឈួតហើយប្រឆាំងនឹងកម្លាំងធំយល់ទេมันឈួនមកទៀតថាខ្លួនឯងនឹងគ្រាន់បើណាស់ប៉ិនបលិះហើយអត់ចេញទេពីផ្ទះហ្នឹងអញ្ចឹងបានមកសល់មិញហ្នឹងមកថ្ងៃច័ន្ទថ្ងៃសុកហ្នឹងថាយើងសុំប្រដងបន្តទៅទៀតនឹងបលិះហ្នឹងបលិះថាអូយបងអើយបងបងអើយបងរឿងមកឯងធំណាស់បងរឿងគេដឹងលឺគ្រប់គ្នាដូចនេះទៅធ្វើតាមច្បាប់ធំធឺអត់បានទេបើថារឿងផ្សេងផ្សេងខ្ញុំដឹងអនាគតហើយខ្ញុំធ្វើឲ្យបងទៅប្រឹងតឡាការទៅបងទៅតឡាការទៅសមត្ថកិច្ច
ខ្ញុំមិនហ៊ានធ្វើទេរឿងអីខុសច្បាប់ឬមិនឯងធំណាស់ធំណាស់គេដឹងគេឮគ្រប់គ្នាហើយមិនឯងមិនបានទេបងតឡាការគេតឡាអើឡាយញ្ញាធោគេសុំធ្វើតាមច្បាប់ហ្នឹងគេឲ្យយើងទៅប្រឹងតឡាការហ្នឹងយល់ទេគេមិនហ៊ានគេថៃបាត់តែគេដឹងថាវាយ៉ាងម៉េចហ៎ប៉ុន្តែគេមិនហ៊ានធ្វើឲ្យខុសច្បាប់ទីក៏មិនហ៊ានដែរយល់ទេជួយយើងក៏ដោយគេមិនហ៊ានទេខាងណាក៏ជួយគេមិនជួយដែរមិនគេមិនគេធ្វើខុសច្បាប់ទេណាគេជួយវាមិនទេណាខ្ញុំថាជាយើយអូនអើយអូនគឺថាកម្មរៀបចំទេហែងចូលសាលានឹងបានថ្ងៃនៅថ្ងៃនោះគឺថាខុសដំណើរកម្មព្រោះកម្មអាសង្ឃលែងមីខ្មៅអីនឹងក្រមវានឹងត្រូវងាប់នៅលើអាកន្លែងដែលវាកេងប្រវាញ់ឲ្យវាណាយល់ហើយញើឈាមឲ្យវាគ្រួសារវានឹងវាត្រូវងាប់នឹងយល់ហើយដល់ពេលទឹកមកវាត្រូវលិចនឹងងាប់នៅនឹងដល់ពេលខុសកន្លែងវាចេញបានហើយចូលបានទៅនឹងវាខុសយល់ហើយតកវាខុសតកសាងផលណាត្រូវបានទទួលផលនឹងយល់ទេដូច្នេះវាធ្វើបាបឲ្យវាគ្រួសារវាកេងប្រវាញ់ទ្រព្យសម្បត្តិគ្រួសារវាដូច្នេះវាត្រូវងាប់នៅលើកន្លែងដែលវាកេងហ្នឹងងាប់កន្លែងផ្សេងខុសតកយល់អត់អញ្ចឹងបានខ្ញុំថាអាជីងបើអូនឯងរកវិធីចូលទៅបានណាខ្វាយយល់ទេអញ្ចឹងបានកម្មវារៀបចំមិនឲ្យចូលបានយល់ទេពូគិតថាពូបានឈានថ្ងៃហ្នឹងពូគិតថាអញ្ចឹងព្រោះពូយប់មិញហ្នឹងគឺថាវាកាន់តែខ្លាំងមែនទែនណាឃើញជើងពូរូបភាពខាងក្រៅឈឺអញ្ចឹងណាប៉ុន្តែចិត្តហើយណាប៉ុន្តែរឿងកម្មហ្នឹងវាតាក់តិចទៅមិនទេពូមិនដឹងទេអើយតាក់តិចណាហើយហែងកុំប្រហឺតជាមួយកម្មយល់ទេបើថាឯងវាមិនចេះអីទេអរិយបុគ្គលគឺសិលវាគឺខ្សែវិញ្ញាណអត់អាញ់គិតអត់ផលត្រូវកាត់ត្រូវភូតត្រូវអីយល់ទេប៉ុន្តែភូតយើងមិនភូតខូចណាភូតអត់អាញ់អានឹងអរិយបុគ្គលនរោបទ្វាសិលរបស់អរិយបុគ្គលអញ្ចឹងដល់ពេលឥឡូវហ្នឹងយើងរែងអាការឈុកជុំចុងក្រោយសិលរបស់អកបិចមកយល់ទេអានងទៀងត្រង់និយាយពីទៀងត្រង់ដល់បាត់អីអស់នោះឥឡូវយើងទៀងត្រង់ចាំវាថាម៉េចអីយើងធ្វើតាមវាយកទៅអត់តាមវាអត់មានទៅបំបាត់ទៅបំបាំងអីទៅកាត់ទៅអីអេះវាថាជួល15ខែបង់លុយវាបានបង់លុយឲ្យយើងគឺបង់ទៅយល់ទេដល់ពេលទីបំផុតរើទៅនៅតែឃើញថាលុយនឹងលុយយើងនោះយល់ទេលុយលុយយើងនោះវារឿងប៉ិតវាអញ្ចឹងវិញអញ្ចឹងហើយបើរឿងប៉ិតតែយើងវិញចង់ហើយអញ្ញាធននៅកាត់ក្តីឲ្យទៅកាន់ខាងអានោះឈ្នះទេថាគេបានបង់លុយបង់អីអើបើយើងអត់ក៏អត់ដែរយល់ទេបើថាយើងវាត្រូវគេបន្លំចង់ហើយយល់ទេប៉ុន្តែអញ្ញាធននោះឯណាហ៊ានយល់ទេគឺថារឿងយើងនឹងវាធំយល់ទេថាពូប្រាប់ឲ្យត្រាប់ទៀតថាបើអញមិនឲ្យស៊ីទេហើយស៊ីមិនបានទេយល់ទេដល់ពេលថ្ងៃហ្នឹងគឺថាបើពូអត់បានឈានល្ងាចបន្តិចហ្នឹងផង់ទៅវិញតែតក្តី
ីឯងគុកទៀតអាក្រុមដុល្លារហ្នឹងតែសៃប្រសាទទេអាឈួតហ្នឹងខ្ញុំស្គាល់យូរហើយវាធ្វើពីហ្សាមកឲ្យអញស៊ីដែរម្ដង LDP ហ្នឹងប៉ុន្តែឥឡូវទៅវិបស្សនានៅហ្គូនកានោះដល់ពេលអញថាប៉ះគ្រូវាអីអីទៅវាខ្លៅកាហាយមកជួបអាសង្ឡេងមករួមក្បាលគ្នាមួយអាសង្ឡេងទៅអញនិយាយពីតរឿងអាសង្ឡេងទៀតដល់ពេលទៅតឡាកាស្រួលណាតឡាកាគេដឹងថាធ្វើតាមច្បាប់ធម្មទៅសុំតារឿងធម្មទៅនឹងតើយើងនោះយល់ទេច្បាប់គេធម្មទៅតើប៉ុន្តែរឿងបញ្ហារឿងអនុវត្តតើយល់ទេហើយលើគេអនុវត្តឲ្យយើងធម្មទៅអើអានោះឲ្យត្រូវយល់ទេអញខ្លាចអញខ្លាចថាដូចថាទៅតឡាកាទៅធម្មទៅទៅយើងវាបានដល់យើងវាបានវាគ្រប់គ្រងសាលាហ្នឹងវាបានគ្រប់គ្រងសាលាហ្នឹងវាដូចអញគិតទៅវាខុសហ្គេមយល់ទេអាសង្លេងទៅងាប់លើហ្នឹងហើយសកាយើងមិនចាក់សោអញ្ញាធោយាមមិនចាក់សោអញ្ចឹងជំរុំវាហ្នឹងអញយកឈាមឲ្យវាបងប្អូនវាមិនត្រូវចាក់សោដែរចាក់សោអណាចាក់បានតោះវាចាក់ខ្លួនវាទៅបានជំនាន់ក្រោយៗទៅយាយគាត់និយាយប្រាប់កូនចៅថាណោះគេវាធ្វើបាបឲ្យវាឡើងចាក់សោជំរុំឲ្យវាដូច្នេះសឹមវាកម្មពៀវាចាក់សោខ្លួនវាហើយងាប់ងងអញ្ចឹងគាត់និយាយទៅហើយវាចង់មែនធ្វើបាបនេះមិនបនដល់ពេលបាសនាជាល្ងាចនឹងអញឲ្យបានឈានទេឲ្យផងទៅវិញតនីតិវិធីច្បាប់យល់ហើយប្រឹងទៅតុលាការតើប្រឹងទៅតុលាការ 100% ហើយហ៊ីហើយគិតមើលអាសង្ឡេងសកម្មភាពអាសង្ឡេងនេះវាធ្វើអីនេះអញប្រាប់អាពូអា LDP មកកញ្ចប់នោះហើយចូលរួមជាមួយអាសង្ឡេងហ្នឹងហើយដឹងថាអាសង្ឡេងកំពុងធ្វើអីអត់ហើយហើយចូលរួមនឹងសកម្មភាពវាហ្នឹងគឺអាសកម្មភាពនោះយល់អត់ចូលរួមជាមួយអាសង្ឡេងនឹងសកម្មភាពវាថាអញចោលយល់អត់ហើយថាវាមកចាស់សាលាហ្នឹងហើយដឹងអញ្ចឹងដែរអត់ហើយចូលរួមសកម្មភាពហ្នឹងហើយវាមិនដឹងអីខុសអីទេអាហ្នឹងហើយពួកសល់មិនស៊ីយោទៅបាតកម្មហើយដឹងរឿងដែរយល់ទេហើយមើលអញបាតកម្មហត់ដងអញសិតអញនិយាយរឿងក្តីក្តាមឲ្យម៉ែឲ្យកូនចៃអញដឹងផងហើយអញនិយាយអំពីអាពីទៅទៅនិយាយអញបុណ្យដំបូងនិយាយរឿងទាំងអញដឹងហើយបន្តទៀតរឿងដែលត្រូវកលឹះត្រូវនិយាយដោយរឿងដីខាងមុខអញថាអញរៀបរាប់ឲ្យពីរឿងសាច់រឿងវាមកមិនមិនមិនឲ្យហាច់ដឹងអស់ដល់ពេលចុងកតុយសង្ខេបមកអញថាវាស់ទៅយល់ទេបើដីហ្នឹងនៅប្រាសាទបាកងហើយយកទៅពួកអាឡែងឯកសារកាន់កាប់របស់វានៅប្រាសាទបាកងយល់ទេបើសណ្ឋាជាវាស់ទៅនៅប្រទេសស្រីអញយកពូអាយកសាកាន់កាប់អញនៅប្រទេសស្រីយល់ហើយអញដឹងកលឹះអញ្ចឹងហើយកុំនិយាយរឿងអីច្រើននំបល់តែប៉ុណ្ណឹងគ្រប់គ្នាមានន័យថាម៉េចមានន័យថាឲ្យកូនអញចូលរួមបាតកម្មហ្នឹងវាដឹងរឿងទាំងអស់យល់ហើយហើយវាត្រូវនិយាយរឿងអីគឺវាដឹងគ្រប់គ្នាកុំនិយាយច្បាស់ច្បាស់អញញ៉ៃនំថាបញ្ហាយល់ហើយសាច់រឿងអញនិយាយហើយយល់ហើយ
អារឿងដែលត្រូវនិយាយគឺថានិយាយតាកលឹះហ្នឹងសង្ខេបឲ្យខ្លីសួរស្ដាប់យល់ទេតែឲ្យមិនចេះសង្ខេបចូលឡើងចូលឡើងក៏វាមិនក្បានតេតាអញទៀតអញនិយាយអញ្ចឹងអញរបៀបចូលរួមរបៀបឲ្យកូនចៅអញចូលរួមគឺអញ្ចឹងគឺភ្លឺស្វាងទាំងអស់គ្នាដឹងរឿងទាំងអស់គ្នាយល់ទេចំណាយវានោះអាសំរងស៊ីណយអាម្សិលមិញក៏ដែរតើវាដឹងអាសង្លេងនឹងវាធ្វើអីអត់អាសង្លេងវាថាអញចោលយល់ទេហើយវានឹងមកចាស់សាលាយល់ទេដោយសំអាងទៅលើប្លង់នឹងឈ្មោះវានេះវាត្រឹងហើយហែងទៅចូលរួមអាហ្នឹងបើហែងរកឃើញតែថាសង្លេងត្រូវមានន័យថាព្រំនឹងគឺខុសច្បាប់ក៏ខុសច្បាប់ឈួតក៏ឈួតខុសច្បាប់មកខុសច្បាប់ឈួតឬឈួតទៀតងើបពីដីឡើងលេងទៅសម័យសម័យចង់បានអូតែអានេះចង់បានអូតែអានោះហ្មងដើរមើលហ្មងឈួតអានោះយល់ទេគេមិនថាសរសៃប្រសាទក៏អញថាដែរថាខ្លួនឯងហ្មងអីទៅនិយាយឈួតចង់តែរឿងធំណាអានឹងកលឹះរបស់អញទៅតតាំងគឺរឿងហ្នឹងហើយមកវាអញមានផោះតាំងហ្នឹងហើយថាបញ្ជាក់ថាសាលានឹងរបស់អញហ្នឹងហើយហើយហែងមកតតាំងអញរឿងហ្នឹងអាសាំងលេងវាលប់យល់ហើយវាមកតតាំងហើយតតាំងទៅវាលប់ហើយចុះអអ្នកចូលរួមនោះហើយដឹងរឿងអីដែរអាហ្នឹងហើយសមាជិកសំរងស៊ីគណៈបពាជិជនខឹងណាស់នោះវាអាងមានគ្នាច្រើនជ្រើចជ្រើចជ្រើចហោតានិយាយអីបានអញស្អប់អាឈាមនឹងហើយឥឡូវនេះថាមកឈាមនឹងឈាម LDP មកទៀនបោះសមាណែខ្ទេចយល់ទេហើយអញបោះសមាណឹងអញមិនបោះសមាទៅវាយទៅកាត់ទៅចាក់គេទេយល់ទេអញបោះសមាផ្លូវចោតឲ្យហើយស្ដេចគុកឲ្យអស់ទៅញ៉េញ៉ៃហើយគណៈបពាជាជនគឺថាគេធ្លាប់រងគ្រោះក្នុងគេដឹងយល់ទេដោះស្រាយឲ្យតែត្រឹមត្រូវមកគុកទាំងអស់យល់ទេគេដឹងណាស់គេធ្លាប់ជួបប្រទេសរឿងនឹងហ្នឹងពេលយើងប្តឹងទៅស្រួលឲ្យគេចាត់ការស្ងប់អញ្ចឹងបានខ្ញុំថាណាំសេងម្សិលមិញខ្ញុំថាការការឥឡូវណាំសេងក៏ក្លឿនយប់មិញវាថតផុសមកថាវានៅក្នុងសាលានឹងទេអីអីមួយមីកផាឌីមីខ្មើតជាមួយអាស្អីឈិនឈុំឈៀនអីគេនោះឈើឈៀនណងៃមកធ្វើគេនឹងខ្លាំងណាស់គេនៅមិនរត់ចោលអាសង្លេងទេអានឹងមីខ្មើទាំងបងឯងខ្លាំងហ៎ងឯងកុំទៅថតនោះងឯងខ្លាំងចុងយកឡានបានទៅយល់ទេឡាននោះរបូតបាត់ហើយងឯងខ្មាស់គេណាខ្មាស់មីខ្មើខ្មាស់បើងឯងធ្វើចុងក្មួយឯងគិតមើលអាណាធំបានណាជិះឡានអញហើយជិះអញយកជិះមួយថ្ងៃពីរថ្ងៃអញមិនថាទៅជិះរហូតហើយឡានយើងឃើញទៅយកបានណាឡានយើងមែនហ្នឹងយល់អត់ហើយសាលាហ្នឹងប្រព័ន្ធវាហ្នឹងប្រព័ន្ធប្រើប្រាស់ក្នុងសាលាហ្នឹងហើយនឹងប្រព័ន្ធអនឡាញឲ្យកូនសិស្សប្រើប្រាស់ដូចប្រើប្រាស់កុំព្យូទ័រក្នុងសាលាអញ្ចឹងអនឡាញហ្នឹងអញខ្ញុំកើតមិនអញទេគឺ LDP អ្នកបកកើតយល់ទេហើយបើអញហ្នឹងប
្រាប់ថាឲ្យក្មួយផ្ដាច់ចុចប៉ັກចុចពីសៀមរៀមណាប៉ັກគឺថាឈឹងទៅជាដុំថ្មយល់ហើយហើយវាជេរអញយួនណាហើយអញមានដាវផ្ដាច់ណាយីប៉ុណ្ណឹងហ่าគិតមើលតើហ่าថ្លឹងត្រែងអញ្ចឹងបានការឈុកទុំទី3គេហ่าលំៀងទៀតណាមើលមិនដឹងអនាគមនឹងអនាទៅទៀតហ่าលំៀងណាវាហួសហេតុវាធ្វើអញហ่าឯងហ่าថ្លឹងចិត្តហ่าមើលតើហ่าអាចឲ្យវាជន់ដល់កម្រិតហ្នឹងបានណាសិលរបស់ហ่าនោះហ่าយល់ហើយអញឲ្យវាជន់បានណាកូនអញមកកាន់ខ្មៅមួយមួយអាមួយវារហែងនោះគេមកខមមិនគេមកថាអូយពូហ่ะបកកើតរឿងអីឲ្យកូនទៅដោះស្រាយកើតរឿងហើយបកកើតរឿងឲ្យកូនទៅដោះស្រាយដូចបងជីងឯងមុខឡើងខ្មៅអស់ហើយណាកូនកុំបកកើតរឿងអញ្ចឹងអញដឹងណាខ្ពួយអំណឹងណាអញដឹងហើយអញថាអញតបទៅវាថាម៉េចហ៎ថាមុខខ្មៅនឹងដឹងរឿងអីហ៎ខ្មៅរឿងវាចង់ធ្វើហ្នឹងវាសុំអញធ្វើអញមិនឲ្យធ្វើណាបានវាឡើងឈាមខ្មៅមុតអស់លីងអញ្ចឹងដល់ថ្ងៃហ្នឹងអញធំមិនបានទៅតកូនណាអានោះកូនពេញឃើញមកកូនខ្មៅវិញឲ្យបានធ្វើទៅវាធូរអារម្មណ៍តិចយល់ទេស្រឡាញ់ពូស្រឡាញ់កូនហ្នឹងធ្វើម៉េចចេះបើកូនមកឡើងខ្មៅអញ្ចឹងហើយអើអញស្រឡាញ់កូនអញ្ចឹងហើយត្រូវឲ្យកូនហ្នឹងជួសឈាមចេញពីមុខនៅកកឈាមហ្នឹងហើយកូនអញវាសុបាយចង់ងាប់បានទៅធ្វើអញនឹងតើក្រោយគេនោះវាហួសហេតុពេកនោះហើយកូនអញមុននឹងចេញទៅណាទៅធ្វើហ្នឹងវាផ្ដាំអញថាបន្តិចទៀតណាអាវារះហែងអាឈាមឆ្កែហ្នឹងមេសេចមិនអីមកពុកឯងកុំទៅតវ៉ាជាមួយវាអាហ្នឹងឈាមឆ្កែឲ្យដាំតំហឹងក្តៅពេកយល់ទេអរិយបកុលសិលបអរិយបកុលមិនសិលអាងើកអាសិលអាកាឈុកជុំទី3យល់ទេត្រូវវារវាទៅអីអីយល់ទេសិលផ្កាឈុកជុំទី1យល់ទេអត់ខូចលើគេទេខ្សែវិញ្ញាណអត់អញហើយវិលគិតនឹងទ្វាខួរឃើញតែខុសត្រូវយ៉ាងម៉េចតោះអានឹងសិលរបស់អរិយបកុលតែសិលរបស់អលងើកគឺថាសុចរិតទៀងត្រង់ហ្មងទៅអូយចេះស្អីទៀងត្រង់នោះអានឹងសិលរបស់សុចហើយនឹងចរិតអានឹងចាំបាត់ដៃអស់នោះលងើចាំប៉ុនត្រង់ទេយល់ទេបណ្ដាហ្នឹងក៏វាបានទៅលើដែរបណ្ដានរុអត់បានបាត់ទ្វាណាណាអាសិលហានហួននឹងយើងបានបាត់ទ្វាយល់ទេលងាចមិញអាណាំសេងហ្នឹងគេផុសមកគេផុតឌឺមីខ្មើហ្នឹងថត់ក្រោយអាណាំសេងហ្នឹងគឺធ្វើអូឌឺណាហើយបើងាញ់ឌឺយ៉ាងនោះហ្នឹងងាញ់ខ្លាំងមិនຕົកឡានបានទៅមីខ្មើអូចាញ់ប៉ុណ្ណឹងឲ្យនៅខ្លាំងទៀតអញទ្រាំមិនបានដោយគណៈបកសំភនសៀនេះគឺថាគេចូលគុកហើយនៅលើកដៃ2ដៃ3ហើយសើចទៀតជីអញទៅអារម្មណ៍នឹងបានឯគុកហ៎មិនអូតាផ្កាយ5ទេណាមិនទៅសើចអញ្ចឹងធ្វើហ្មងយល់ធ្វើឌឺគេអាគេប្រដៅចូលគុកហើយឌឺគេទៀតមីខ្មើទៅចាញ់ឡានគេអីអស់ឡើងរកម៉ូតូឌុបជីទៅមិនហ៊ានជីទៅខ្មាស់អញហ៎ម៉ាក់កូនអញនៅនងហ៎ដល់ពេលអញ្ចឹងកេះមេភូមិមកមេភូមិក្បែរផ្ទះវាហ៎វាធ្លាប់ជួលឡាននោះជិះអីចេះចោះនោះ
វាកេះមេភូមិនឹងមកដូចមានដូចឲ្យគេប្រមាណប្រមាណចឹងទៅណាដូចជូនទៅផ្ទះវាវិញឲ្យ50រៀលអីចឹងទៅកុំឲ្យខ្មាស់គេពេកយងបានអញគិតយល់អញយល់ហើយមិនមើលភ្នែកទេអញគិតយល់អូមីខ្មៅនឹងវាជិះឡានខ្មាស់អញខ្មាស់កូនអញយល់ហើយបងឯងខ្លាំងហ៎ងាយឈ្នះអញនឹងយកឡាននោះហើយមីឡប់ឥឡូវយប់មិញទៅថតផុសមកឌឺដងឯទៀតថាអញចង់មិនចង់ធ្វើថ្ងៃក៏អញធ្វើដែរយល់ហើយព្រោះនេះជាលទ្ធផលរបស់ហែងបងឯងយល់ហើយឥឡូវអញធ្វើព្រោះអានឹងធំអារឿងអញចោលប្លន់ហ្នឹងអានឹងស្នោរឿងទាំងមូលហ្នឹងគឺអញទៅយកអូតាលហ្នឹងវិញហ្នឹងអើទៅយកសាលាហ្នឹងវិញហ្នឹងហើយបើអញគ្មានផោះតាងស្អីហ្នឹងអញមិនឈួតផ្លូវច្បាប់ក៏ជាប់គុកយល់ហើយឈួតក៏ឈួតនាំកូនធ្វើរឿងឈួតអញ្ចឹងយល់ហើយដូច្នេះហែងមកពាំងមុខមកចូលរួមជាមួយអាសង្ឡេងធ្វើសកម្មភាពហ្នឹងហែងត្រូវដឹងថាខ្លាំងជាងអាសង្ឡេងទៀតនេះយល់ហើយព្រោះអាសង្ឡេងវាគាត់មានពាក់ព័ន្ធផ្លូវច្បាប់យល់ហើយអានេះអ្នកដតីសុតឲ្យមកធ្វើរឿងហ្នឹងមកធ្វើរារាំងហ្នឹងធំណាស់អានាំផ្សេងទៅគុកទៅបានឯងអញមិនដើរមើលងាយគេព្រោះឡែងគេក្រគេអីទេបន្តឯងហែងវាធ្វើរឹកឲ្យអញសំមើលងាយមែនក៏ដោយមកអារត់ផាស្អាប់ហ្នឹងហើយរត់ផាស្អាប់ថ្ងៃខ្លះវាមិនដាច់ទេដឹកអីវ៉ាន់អនឡាញមកជើងគេឲ្យប្រេះមកអត់នោះហើយធ្វើចំណាប់ធម្មបាលកុមារកាត់ក្បាលព្រំអញក្បើម៉ែណាអានឹងធ្វើទេធ្វើឯងខន់បើធ្វើអីទេហើយមើលអញខន់បើអញពេលហើយនិយាយអញធ្វើម៉េចអញស្ដាប់អ្នកខន់បើចុងអានឹងមិនអ្នកខន់បើប៉ុន្តែហែងធ្វើខន់បើទេធ្វើអង្គុយលើកជើងផងធ្វើលយឡើងលើធ្វើទេយល់ទេអាកពុជមិនរោមកជីវិតមិនអាចស្គាល់$100ដុល្លារនេះអញមើលងាយអញ្ចឹងដល់ពេលអញ្ចឹងមីខ្មើថាសង្ឡេងនោះទាញអោសយកទៅដាក់លើសាលាគូគេបានស៊ីបានចុកអើមិនស៊ីមិនចុកម៉េចមើលមីកស៊ូជីញុំបងអាសង្ឡេងកាន់ចំណូលមកពីកូរ៉េកូនសិស្សទទួលយកមកវិញក៏វាលេខវិញក៏វាទទួលលេខ account ក៏វាទទួលវាបានលុយនោះយកទាញអាសង្ឡេងអាណាំផ្សេងនោះស៊ីទីខ្វាយទីអីអញ្ចឹងឯងស៊ីអីមិនដឹងឯងយល់ហើយហើយអាឈុំឈៀននៅក្នុងស៊ីវាមិនដែលបានស៊ីអានឹងគោលហាមដែរហ៎អាមើលោកសងចុងអាកាពីវាស្លៀកបងទៀតពោហើយគ្រប់គ្នាស្ពះហានោះអានោះសងចុងអាឈាមវាអញធ្វើយកហែងទៅគុកទៅតាបានអញចាំមើអានោះធំហើយរឿងធំអញហើយរឿងធំមានន័យថាម៉េចមានន័យថាអញមានភ័ស្តុតាងគ្រប់គ្រាន់ហើយយល់ហើយថាអញម្ចាស់សាលានោះហើយហើយប្រឆាំងនោះហ្នឹងហើយងាប់ហើយអានោះអញថាសរឿនអីអាកាកាកំពុងសោមឯងងាប់ហ្នឹងទាំងអស់អញមើលវីដេអូអញសួរមេតាវីនេះចឹងអានឈ្មោះណាដាក់ទាំងអស់អាណានដែលអញចង់ដាក់ពីក្នុងក៏មានថតវាថតអញយល់ហើយទាំងអស់ធ្វើឯងអាណាំសេអូគេធ្វើថតរូបមកអង្គុយជក់អាចផងអង្គុយស៊ី
ស្អីមកហៀតាមមាត់អីមិនដែលបានស៊ីអាចឆ្កែហ៊ឹមសម័យព្រំចុះមកនឹងគឺថាមានអស់ចាហ្មងរឿងធំហ្នឹងណាអាសាំងលេងមិនស្គាល់ងាប់ទេអញប្រាប់ថាកុំទៅតាមផ្លូវនងអាសាលាស្អីហ្នឹងកូនឯងយកបានទៅឲ្យតែកូនឯងដឹងថានឹងបោះឪបោះអីធ្វើធ្វើឲ្យឯងដេកស៊ីទៅយល់ទេប៉ុន្តែវាចាញ់អាជុគ្រឿងញៀនទៀតអាជុគ្រឿងញៀនវាយកបោះឪវាទៅវាដឹងលុយបោះឪវាដល់ឃើញឪវាដើរក្បែរម៉ែវាដើរក្បែររត់ហ្មងដល់នេះអត់ទេឲ្យតែឯងដើរក្បែរសាលាវាថាចោចោចោមកឲ្យអូលែងស្គាល់ឪហែងលែងស្គាល់បងហែងបងហែងឲ្យលុយផឹកងាយផឹកងាយហែងហ្នឹងចោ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 ដល់ពេលអាសាលាអីហ្នឹងឯងឲ្យវាទៅហ្នឹងបងផុសវាមុខខ្មៅខ្មៅគ្រប់គ្នាខំផឹងឲ្យវាទាំងអស់ជាពិសេសផងវាថាបោះវាទេបោះវាទេឈួតដែរដល់ពេលឃើញចោលមកអូយមិត្តភាពមិត្តភាពស្អាតស្អំល្អជាមិត្តភាពឈួតហើយកូនអញឈួតហើយយល់ពូដឹងដល់ការគិតយល់តាពូនិយាយឲ្យពាក្យរបស់ពូទាំងអស់ពូស្ទាបអារម្មណ៍យល់ពូអត់ខឹងគេពេកពូនិយាយចេះតែបលើសអីអត់ទេសិតតែជាពាក្យនៃអារម្មណ៍គិតទៅយល់ពូថាអាសង្ឃលេងអានឹងខ្មែរទេយល់ទេប៉ិនវាភ្លើវាដូចបរិយាបត្តិនៃនគរមួយចឹងណាដូចប្អូនពៅគេក្នុងគូសាចឹងណាហើយដល់ពេលវាឡើងវាអញច្រើនពេកនោះវាឆេករៀបដល់វាឆេករៀបទៅវាចង់ឆ្នាក់បងបងវានឹងគឺថាគឺថាទៅនគរខាងខាងទៅនគរថៃទៅនគរយួនអីទៅសុំគេឲ្យមកជួយកាត់ដីប្រមាណក៏ពាក់កដាលក៏ដោយអាហ្នឹងឈាមជួរហ្នឹងអាសង្ឃលេងខ្មែរទេយល់ទេឈាមជួរវាហ្នឹងព្រោះវាចិត្តល្អអាសង្ឃលេងយល់ទេមិនដោយបងស្រីមីស៊ូជីងទេយល់ទេអាសង្ឃលេងហ្នឹងគឺថាពួកអាខ្មែរអាភ្លើយល់ទេអាកាត់ដីអារត់ពីប្រទេសយើងទៅកាន់ប្រទេសមួយឲ្យគេមកជួយប្រទេសខ្លួនឯងហើយកាត់ដីឲ្យគេពាក់កដាលនោះសម័យអង្គរអាឈាមហ្នឹងឈាមសាំងលេងហ្នឹងមីខ្មឺតក៏ខ្មែរដែរមីម៉ៃសំឈាមចាមទេប៉ុនខ្មែរដែរហ្នឹងសណ្ដានវាខ្មែរទេយល់ទេប៉ុនខ្មែរភ្លឺដល់ពេលមីស៊ូជីងអានឹងសណ្ដានយួនញ៉ៃហែកញ៉ៃចាញ់គេហែកមាត់ចោលបើថាមិនស្រួលហ្នឹងឡើងលើຕົកមិនធំហ្មងសណ្ដានយួនហ្នឹងប៉ុន្តែយួនតាមចាំខ្នល់ទៅណាយួនធ្វើកញ្ចក់ធ្វើអីទេយល់ទេណោះយួនហូជីមិញអាហុកណាវយល់ទេអាហុកណាវីអាលីកំហុយអីនោះយល់ទេអញថាវាសណ្ដានយួនហ្នឹងគឺអាហ្នឹងកុំទៅប៉ះវាអញប្រាប់តាំងពីយូរអញនិយាយពីសណ្ដានមិននិយាយពីរឿងឈាមជ័រវាទេអាលីកំហុយនោះអញមិនដឹងទេវាខ្មែរវាអីមិនដឹងទេប៉ិនសណ្ដានវាសណ្ដានយួនណាយល់ទេអាលីកំហុយប្រភ្លឺជាងអាហុកណាវទេអាហុកណាវមិនពឹសពុលអានោះឈាមហូជីមិញយល់ទេហើយអញមើលវីរៈបរោះវាអានណាល្បិតជាងគេអានណាប្រកែកជាងគេពឹសពុលជាងគេវាយកធ្វើវិរៈបរោះយួនហុកខ្មែរយើងវិរៈបរោះទោះបីយ៉ាងណាគាត់ត្រឡប់គាត់ត្រឡំយ៉ាងម៉ាក៏ដោយវិរៈបរោះគាត់អាចរៀងភ្លឺភ្លឺប៉ុន្តែឬខូចគ្មានទេយល់ទេ
វីរៈបរោះខ្មែរនឹងភ្លើភ្លើអីចឹងទៅដោយតាជួនណាតអីអញ្ចឹងទៅបើរឿងថាឲ្យខូចដោយអាឡែងហូជីមិញឲ្យយកធ្វើវីរៈបរោះគ្មានទេខ្មែរមិនច្រឡំចុងទេឈៀងខ្មែរអូយល់ទេម៉ាសឹងលេងសណ្ដានយួនដែរប៉ិនយួនតាមចាំផ្លោដែរដោយមានមីស៊ូជីអញ្ចឹងដែរអញគិតទៅឃើញអញ្ចឹងយល់ទេញ៉េញ៉ៃញ៉េញ៉ៃញ៉េញ៉ាំញ៉ាំញ៉ាំធ្វើកញ្ចក់ធ្វើតាមចាំផ្លោហ្នឹងលូកាហ្វេលូកាទាវតាមចាំផ្លោហ្នឹងមីស៊ូជីអញ្ចឹងទេគ្មានជ្រៅអីដូចអាឡែងហូជីមិញទេហូជីមិញពឹសពុលយល់ទេនោះអាហុកណាក៏អានងយួនអារឿងរូបរាងវាហ្នឹងអញមិនដឹងទេវាកម្មជាក្រុមនេះយ៉ាងបណ្ដាសណ្ដានដែលអញនិយាយយូរហើយនោះអញថាយួនក៏ដែរសបកវាឲ្យតែសណ្ដានខ្មែរគឺខ្មែរសបកវាអឺរ៉ុបក៏ដែរឲ្យតែវាសណ្ដានខ្មែរគឺខ្មែរយករោអញ្ចឹងមិនដឹងថាណាខ្មែរយល់ទេហែងទៅយកសបកថាខ្មែរហ្នឹងងាប់ក៏ដែរយល់ទេហើយយួនក៏ចឹងដែរយួនអត់មិនមើលរូបរាងហែងទេយល់ទេអញថាអាលីកំហុយយួននោះអញមិនមើលរូបរាងហែងណាយល់ទេអញមិនស្គាល់មុខហែងអញមិនស្គាល់អីទ្រូករាងហែងផងអញស្គាល់ពូចបោហែងផងប៉ិនសណ្ដានហែងសណ្ដានយួនយល់ទេមនុស្សគឺសណ្ដានសបកនឹងមិនគិតទេសបកនឹងសាលាយតនតាមិននេះណាសណ្ដានហែងសណ្ដានយួនយល់ទេអឺឥឡូវប្រមូលវាទៅដាក់មកកដោបហ្នឹងណាបើសណ្ណានជាល្ងាចហ្នឹងអញមិនបានឈានទេអញមិនដឹងទេរឿងបានឈានមិនបានឈានពួកអញបានឈានហ្នឹងវាចំណាថ្ងៃទឹកលីលោកជាមួយគ្នាយល់ទេមិនដឹងកម្មវារៀបចំទៅមិនទៀតទេតាក់តិចហ្គេមហ្នឹងយើងមើលមិនបានទេយើងមើលមិនស្ទុកមិនដឹងទេអញ្ចឹងហើយបានពូថាស្ទុកមិនដឹងទៅក្មួយណាគុំមនោទុច្ចរិតសោះណាគំប្រឹងស្ដាប់អីគេលោកពូបានឈានអីរៀងដូចធំធើងតិចមើលតាពូអត់បានឈានទៅទៀតខូចទៀតគំមិនសោះណាគំមិនសោះណាក្មួយគំមិនសោះណាគំមិនសោះណាមិនមែនមនុស្សមែនតែនទេណាក្មួយមនុស្សជាប់ទេយល់ទេមនុស្សជាប់គឺមួយថ្ងៃទៅមួយថ្ងៃតែស៊ីទេរស់ហើយក្មួយអញដាច់បាយនៅថ្ងៃនៅមួយអញហ្នឹងអលុយអាកាអាចង់បានសាលានឹងមកជារបស់យើងអត្តាតើយល់ទេអញមិនចង់បានទេអញតួអង្គតុក្កតាទេអញស៊ីមួយថ្ងៃរស់មួយថ្ងៃនឹងគឺថាបានហើយស្អែកតើមានស៊ីទៀតអញបានហើយយល់ទេអានឹងគេហ្នឹងមានណាយល់ទេមានស៊ីអត់ឈប់បឈរហើយគេថាអញភ្លើបើសណ្ណាជាសមតិសច្ចៈឬក៏មនុស្សអនត្តាមនុស្សអត្តាអើភ្លើមិនអាប្រចាំប្លង់ដីរួចហើយយកលុយបានទាំងអស់ទៅឲ្យគេហើយខ្លួនឯងនៅបងបំណុលនឹងរហូតរាល់ខែនោះយល់ទេភ្លើប៉ុន្តែការប៉ិតយើងចិត្តល្អយល់ទេយកឈ្មោះប្លង់ដីយើងអីយើងទៅដាក់ធនាគារយកលុយឲ្យគេសុទ្ធមិនយើងល្អហើយបើមនុស្សអត្តាថាយើងភ្លើយល់ទេប៉ុន្តែបើមនុស្សជាប់យើងកាន់ផោះតាំងតើមិនថាយើងភ្លើ
យើងកាន់ផោះតាងដែលបញ្ជាក់ថាយើងមិនចាស់ស្លាយល់អត់ឥឡូវអាសង្ឃលែងវាអត់ហ៊ានចេញមកនឹងឃើញហើយថាឯងមានផោះតាងហើយផោះតាងសមតិណាវាផោះតាងកម្មសិទ្ធិស្លាអានោះសមតិតាដល់ពេលគេសួរថាហែងបានលុយមកពីណាអានេះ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 វាងប់អានឹងអាផោះតាងបរមត្ថសច្ចៈនឹងយើងណាយល់ទេអញ្ចឹងមិនថាញ់ភ្លើយល់ទេសមតិសច្ចៈអាពួកអត្តាថាញ់ភ្លើមានលុយយើងទៅឲ្យគេដាក់ឈ្មោះគេទៀតយល់ទេចុះអញមកហាយវេនោះហែងមកហាយវេមិនអញទេហែងមកហាយវេនោះបងបងហែងញ៉ៃញ៉ៃស៊ូស៊ូនាំអញញ៉ៃទាំងអស់គ្នានោះរឿងអីនោះលុយនោះផងវានិយាយថាលុយចាប់ដើមពីសាលាមកមិនមិនមិនហើយហែងគវិក្បាលនោះវាក្រៅរឿងឯងគវិក្បាលនោះយល់ទេវាចង់និយាយពីរឿងសាលានឹងយ៉ាងម៉េចដើម្បីឲ្យដំណើររឿងវាយ៉ាងម៉េចបានបានសាលានឹងឃើញលោកហែងភ្លេចបើហែងវាលប់អញ្ចឹងពេកណានោះហើយជាផោះតាំងហើយពេលនោះហែងថាម៉េចអញថាអញប្រចាំដីអញហ្នឹងណាអេសៀមរៀបហ្នឹងពីកន្លែងហ្នឹងបានលុយ350,000ហើយមិនចូលទៅកងផងហែងគិតមើលអត់មានចូលមកកងអញមករៀលផងយល់ហើយដូច្នេះអញឲ្យឧទាហរណ៍ថាអញឲ្យហែងខ្ចីប្លង់ទៅដាក់ធនាគារបានលុយ350,000យកទៅអញ្ចឹងហែងមិនត្រូវបង់ហាហែងមិនត្រូវបង់មួយខែមិនខែមិន350,000ហ្នឹងហើយចុះហេតុអីបានហែងយកមកអញបងហាអញអាមងធៀបវាឆ្ងាញ់ណាហាអាគេយកលុយទៅបាត់ហើយខែខែយើងមងទៀតវាថាវាថាម៉េចខ្ញុំមងដែរតើខ្ញុំមងខ្លះដែរតើអញថាម៉េចបានមងខ្លះវាទៅមងទាំងអស់អានោះឯងពាក់ពាន់យល់ទេអានោះជាផោះតាំងដែលវាបញ្ជាក់ថាថាវាពាក់ពាន់ណាយល់ឡាហែងដោះសេយ៉ាងម៉េចហែងថាអញចោលទៅលួចឆ្លាហែងហែងដោះសេម៉េចថ្ងៃនោះហ៎សកែសកាក់នឹងស្អីស្អីហើយនៅសាលេងវាទៅផ្ញើឲ្យមកផង់ថាឲ្យទៅកាត់ឈ្មោះសាលានឹងដាក់ឈ្មោះអាជីងទៅអញ្ចឹងវាស្គាល់អាជីងទេចឹងហ៎ហើយដាក់ឈ្មោះអាជីងទៅវាមានហឹងអីតតើមគ្នាដល់ពេលឥឡូវវាថាអត់ដាក់ស្គាល់ទេចោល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 ហើយឡើអាអាហុកណាអើយអាណាំសេងអាណាំអីមកចូលរួមអាកាកាអីកំពុងសោមហ្នឹងហើយចូលរួមដឹងអាសង្ឃលែងធ្វើអីអត់យល់ទេងាប់អាហ្នឹងអាហ្នឹងដែលសំរងស៊ីងាំធ្វើបាតកម្មស្អីចេះតូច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 ហើយដល់ពេលគេចាប់អស់លីងអញថាទៅទេអញទៅទេងាប់អត់ដឹងរឿងអីទៅងាប់យល់ទេនោះអ្នកគ្រូយឿននោះកាលពីនៅមួយសំរងស៊ីមួយអញនោះអង្កានងគេដាក់អំពងទឹកបាញ់មកចំមកអំពងទឹកណែស្អុយអូអញគាត់ធ្វើមើលអញឃើញសភាពការនឹងក្រាញ់ឃើញអូយមែនទេនេះមែនឡើងប៉លីសមែនអីមែនប្រជាពលរដ្ឋមកបាតកម្មទេធ្វើពាក់ខោជីមជុំជីមអញថាមស្រួលតែគូយន្តណាយកបាយមកកោតអញប្រុចអញទៅបានអ្នកគូយន្តបានប៉ុន្មាននាទីប្រយោជន៍ព្រੂមកគេប្រកាសនៅមុខវាំងតែអញមើលសភាពកម្មស្រួលទៅវាយឡង់ផ្អល់ប្រកាសមុខវាំងនោះដាក់ឡើងអឺនអឺនចកេះកុំឲ្យភ្លឺ
រួចខ្លួនអញចេញប្រុតមុននោះប្រុតអញមើលសភាពកម្មស្រួលទេអាហ្នឹងអាសរីបាតកម្មរមូលហេតុមិនឃើញហ្នឹងមិនដឹងរឿងអីហ្នឹងឡើយមកទៀតណាឈាមអញវាថាឈាមអញវាថាអត់ទៅតអលីភីមឈាមអញអូឈាមអញប្រភ្លឺអញ្ចឹងចូលរួមបាតកម្មអញសារប្រាប់កូនអញរឿងអីរឿងអីត្រឹមទៅណាយល់ទេដល់ពេលឥឡូវមកទៀតហើយគេមកធ្វើថត់រូបដូចអាណាំផ្សេងល្ងាចមិញគេធ្វើឡយអង្គុយនៅក្នុងក៏ដូចមកអាកំពុចដេកហ៎គេធ្វើដូចអាកំពុចអាលហាមអញចង់ឌីលទេអាអ្នកក្រអ្នកអីអញមិនដែលឌីលទេប៉ុន្តែហាញវាហួសហេតុពេកលហាមរត់ផាសអាផ្សោះហ្នឹងដឹកអីវ៉ាន់អនឡាញឆ្នឹងអីគូម៉េះម៉ាគូមិនស្គាល់ខ្លួនឯងសោះសបកហ្នឹងវាសសអីខាន់បានមិនបានបាយហោស៊ីមិនបានទេលហាមហ្នឹងហៃហ្នឹងហៃយកមកប្រៀបធៀបមួយអញមិនធ្វើអីណាធម្មបាលកុមារធម្មបាលកុមារហ្នឹងគេចង់និយាយថាកាត់ក្បាលអ្នកកាត់ក្បាលព្រំយល់ទេអ្នកប្រឡងឈ្នះព្រំមកហើយកាត់ក្បាលព្រំហ្នឹងអាហ្នឹងអញថាព្រំព្រំហៃតើគេអីមួយឆ្នាំមួយឆ្នាំរាល់ថ្ងៃគេកាន់ក្បាលព្រំតិចតិចមកហ្នឹងអូព្រំមានក្បាលចុះព្រំហាញទេព្រំមែនតែនចេះទៅបចោទៅបចោទៅរវះរវះតែកភ្លៀងតែកភ្លៀងចេះគេថាព្រំអីចេះមានកំហឹងអីអីព្រំចឹងហើយគិតទៅពីកំហឹងហើយគិតពីហេតុផលដែលនាំឲ្យមានកំហឹងនោះយល់ទេហើយស្គាល់សមាទិដ្ឋិអីសមាទិដ្ឋិនឹងមានន័យថាទិដ្ឋិណាដែលមានហេតុផលពីខាងដើមយល់ទេប៉ុន្តែដើម្បីបានសមាទិដ្ឋិអំពីខ្លួនឯងហ្នឹងអឺសមាទិដ្ឋិអំពីរឿងអីយើងគិតទៅមនោសុចរិតហ្នឹងគឺតលតហើយយល់ធោះសិនសមាទិដ្ឋិអំពីខ្លួនឯងសិនបានខ្សែវិញ្ញាណអត់អញយកទៅគិតហេតុផលហេតុផលទៅប៉ុន្តែសមាទិដ្ឋិហ្នឹងតាមពិតគឺគ្រប់ទិដ្ឋិហ្នឹងថេមិនឯងមកយល់ឡានព្រោះចេះព្រោះចេះចេះចេះថេមិនឯងចេះព្រោះចេះចេះថេមិនឯងទាតំកល់ទុកថេមិនឯងទាចាប់មិនខ្មើតអីវិញចេះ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 ហេតុផលហេតុផលហ្នឹងអាទិដ្ឋិអាទិដ្ឋិមួយហ្នឹងសមាទិដ្ឋិយល់ទេដោយអវាវាអត់មានទិដ្ឋិសមាមច្ឆាទិដ្ឋិខ្ញុំចង់ឲ្យតំកល់ឡានហ្នឹងទុកនៅសាលាហេហេតុអីទុកសាលាសកាត់ហេហេតុអីអត់ចេះខ្ញុំចង់តណ្ហាយល់ទេភាសាវេទនាខ្ញុំចង់ភាសាវេទនាខ្ញុំមិនចង់អញ្ចឹងអាមានខ្មើតហើយបើខ្លាំងអញ្ចឹងថ្ងៃឆ្នះអញនឹងឡានងដល់ពេលរួចហើយអស់ឡានទៅមុខឡងស្មើមុខឡងស្ពាន់នឹងមីស៊ូជីថ្ងៃដំបូងដៃមុខឡងខ្មៅហេតុអីមុខឡងខ្មៅព្រោះវានិយាយទៅវាចាញ់អាជីងហើយឃើញកូនអញឯងគឺអញបង្រៀនឲ្យចេះគ្រប់គ្នាយល់ទេហើយហែងប្រឡប់តកូនហែងអាសង្លេអាឈួតណាកុំឲ្យគាត់យកដែរអាក្រមដុល្លារអាជាប់គុកខ្លួនឯងនោះមិនដឹងថាខ្លួនឯងប្រឡំថាឈ្មោះមេតាវីខ្លួនឯងមិនមេតាវីផងគុកឯនោះយល់ទេក៏យកដែរអាសង្លេយកដែរដល់ពេលចេញនិយាយមិនឡប់បើកូនឯងឡប់ទាំងអស់ចឹងហើយតកូនអញអត់ឡប់ទេយល់ទេហែងនិយាយឆ្នះកូនអញណាគឺអញបង្រៀនណាទាំងអស់ឲ្យវាដឹងហេតុផលហេតុផលអាហេតុផលនឹងហើយដែលបង្កើតបានជាទិដ្ឋិសមានោះហ្គេមនេះជាហ្គេមសមាទិដ្ឋិ
មានន័យថាគ្រប់រឿងទាំងអស់ដែលហែងធ្វើទៅមានហេតុផលខាងដើមយល់ទេសូមបីតែហែងជេរគេហេតុផលផែផលផែដោយអញថាទៅធ្វើមុតធ្វើអីបើឈឺអីអីគេអញ្ចឹងទៅផ្ទះក្តិតដាក់គេធ្វើមុតនិយាយចុះដាក់គេអញក៏ធ្វើដែរប៉ុន្តែអញមានហេតុផលអញថាធ្វើអញ្ចឹងអញ្ចឹងអញ្ចឹងនិយាយអញ្ចឹងអញ្ចឹងបានអេឃើញទេអញធ្វើលេបដែរប៉ុន្តែអញមានហេតុផលដល់លេអញ្ចឹងអញមិនលេលេដោយហែងផ្ទះគូតែអីណាអញថានិយាយគ្មានដឹងខ្យល់អីអញ្ចឹងនេះគេឲ្យគូស្ដាប់ដល់ពេលអញ្ចឹងអញផ្ទះគូទេប៉ុន្តែមានហេតុផលទេគឺសុទ្ធតែមានហេតុផលសមាទិដ្ឋិសមាទេគូយល់ទេអញ្ចឹងហ្គេមសមាទិដ្ឋិនោះមានន័យថាសកម្មភាពទាំងអស់ទិដ្ឋិដែលហែងគិតទាំងអស់គឺសមាទាំងអស់មានហេតុផលទោះបីហែងផ្ទះគូក៏ដោយតែហែងផុតក៏ដោយគឺហែងមកសមាព្រោះហែងមានហេតុផលអញ្ចឹងហ្គេមសមាទិដ្ឋិសមាទិដ្ឋិអញ្ចឹងហើយទៅសួរអាគុសភាពទៅសួរអាសានសុជាសួរបិទធួងមើលដឹងទេវាដឹងទេស្អីសមាទិដ្ឋិនោះអ៊ីណាជឿលើបុណ្យបាបឯណាជឿលើព្រះសម្មាសម្ពុទ្ធឯណាណូជឿលើត្រៃសានៈគុមឯណាណូអូយសម្មាទិដ្ឋិគឺរឿងហេតុផលហ្នឹងហើយយល់ទេបង្កើតបានទិដ្ឋិមួយមកគឺថាផ្ទះគូតអញថាសម្មាចរុកសម្មាឯនោះសម្មាឌឺសម្មាឯនោះគូតទេអីដល់ពេលអញ្ចឹងអញថាសង្ឃលេងវាដោះស្រាយរួចហើយហះដោះស្រាយរួចតែរឿងថាវាមានផោះតាងច្បាស់លាស់ថាវាម្ចាស់សាលាហ្នឹងហើយចុះវាមកហាយវេហ្នឹងវាថាវាបងលុយខ្លះដែរហ្នឹងស្អីហ្នឹងអើយអាញាធូគេសោចងាប់ហើយពួកយើងសួរយើងថាហើយចុះហែងក៏ម្ចាស់សាលាលោកអស់ចិត្ត30000ហើយនេះរោឡានមួយជិះមិនបាននេះជួលឡានគេជិះបងខែនេះសតថាឃើញកាំងហ៎ហើយវាអញ្ចឹងឥឡូវអញសួររឿងថាជួលឡានគេជិះទេអញសួររោឡានម្ចាស់អាឡៃសាឡាហ្នឹងអស់ចិត្ត3លានមានឡានជិះហ៎អញសួរអញ្ចឹងហើយដោះស្រាយមិនហើយឃើញអញហ៎នៅសៀមរាបឯនេះទេអញគ្រាន់តែចុចបិទប្រព័ន្ធសាឡាហែងចុចបាច់ឈឹងដុំថ្មទាំងអស់ហើយឃើញអញម្ចាស់ហើយមិនម្ចាស់យល់ទេហើយអញប្រាប់ហែងអញមិនទាន់មកទេផោះតាងច្រើនណាស់ក្រៅពីហែងអភ្ញាសលេងហែងមកផោះតាងច្រើនណាស់ទៅជែកជាមួយហែងប្រហែលម៉ោងនឹងសាលាអីអឺគេថតទាំងអស់អាឈួតអាឡប់អាឡប់ដឹងខ្យល់អីទេហាគេភ្លើហៀបតែគេទៅបាត់កណ្ដឹងដោយមិនសមអញអញនិយាយប្រឡប់បងអញនិយាយថានេះផឹងមកនឹងនេះហើយដល់គេដឹងហើយហើយទៅស្មានណាហើយចេញពីសាលាទៅអីអីអញដឹងទាំងអស់យល់ទេអញប្រឡប់វាថាទៅកន្លែងណាក៏មានអាលីភីដែរអញប្រឡប់ចឹងស្បអសងលេងគូនេះគេចេញមកអីណាគេមានអាលីភីអូគេមានអញអត់ស្ដាប់អញថាអានេះភ្លឺហ្នឹងសម័យនេះហើយគឺណាតាមតានហែងគួយមើលហែងស្គួតទីអីនេះគេថានេះអូនប្រព័ន្ធធ្វើបានល្អហើយហើយមើលគិតណាបងប្អូនប្រព័ន្ធធ្វើបានល្អហើយ
គឺថាវាហ៊ាននិយាយអញ្ចឹងក្នុងរូបវាហើយនិយាយភ្លាមបែកមកដល់យើងភ្លាមនេះនិយាយកាត់ហ្នឹងហើយក្នុងក្រុមនេះសិតតែ LDP ហ្នឹងឡប់ទេហេកុំភ្ញាក់ទៀតបងប្អូនប្រមូលធ្វើបានល្អហើយវាជឿតាមពាក្យអញនិយាយថាទៅតាណាក៏មាន LDP ដែរហើយទៅតាណាហើយថាហែងខាំងខ្លួនក្នុងសាលាប៉ុន្តែប៉ិតឯងលួចចាញ់យល់ទេហើយទៅតាណាផុតភ្នែក LDP វាស្មានអញពឹងភ្នែក LDP នោះសម័យបច្ចេកវិទ្យាអឡោបអញនៅអង្គុយសៀមរាបណាស់មើលដឹងហើយនៅត្រានៅណាទាំងអស់អឡោមមិនឡំចំឃើញអញប្រឡប់ហើយហើយឃើញឡប់តាមហើយវាតាមមិនហ្នឹងហើយបងប្អូនបងប្អូនធ្វើបានល្អហើយអត់ឃើញមុខសញ្ញាសង្ស័យតែវាមកតាមដានជីវិតពួកយើងបងប្អូនថតរូបតែបានច្រើនហើយបងមកចូលគ្រប់មកដើម្បីឲ្យលោកគ្រូយកចំផុសតាងដាក់បន្ទុកទៅតុលាការឲ្យគេចាត់ការទៅលើបុគ្គលដែលបំពានច្បាប់ទាំងអស់នេះមកលើខាងមេធាវីកំពុងតែប្រាប់លោកគ្រូមកលោកគ្រូប្រមតាទីប្រុសគេមកយាយជីជីវិតសេចក្តីសុខរបស់ប្រជាពលរដ្ឋដែលពួកយើងរស់នៅស្របច្បាប់ត្រឹមត្រូវទាំងអស់ឲ្យគេមកបំពានធ្វើបាបពួកយើងមិនដែរក្រុមព្រំរត់អស់ហើយអើយក្រុមព្រំនេះបើវាទៅបើវាទៅនឹងវាអត់មានផងហ្នឹងវាអត់មានយើងមិនតាមដានវាតាមនងណាយើងតាមអូយអាឡប់អញខ្ជិលនិយាយអាឡប់ហ្នឹងអាឡប់ហើយឆ្លុះមើលកម្មវិសាឯងឡំធំណាមិនដែរក្រុមព្រំរត់អស់ហើយវាតើអត់ខឹងនឹងហ៎ក្រុមព្រំនេះវាបានតែខ្លាំងឲ្យល្អមើលឬខ្លាកដាស់ទេតែដល់ភាពពិតជាក់ស្ដែងវាកំសាកណាស់វាមិនហ៊ានធ្វើអីចឹងទេវាបានតែមកតាមអញ្ចឹងដល់ពេលយើងតាមទៅរកវាវិញរត់អស់លេងផាកញ៉ាំបាត់ផាកញ៉ាំបងដល់គេកុំខ្លាចវាពួកនេះពួកនេះវាខ្លាចណាស់លោកគ្រូដឹងវាគ្មានហ៊ានទេមានហ៊ានប្រជុំជាមួយយើងទេបបេងឃើញយើងរៀបចំចំណាត់ការផ្លូវច្បាប់អញ្ចឹងភ័យហើយរត់ហ្មងពួកវាដឹងតែខ្លួនឯងខុសច្បាប់ណាធ្វើនឹងខុសច្បាប់ភ័យហើយតែយើងថតអីយោអូភ័យណាស់ភ័យបាក់រោមហ្មងកាមេរ៉ាទៅថតព្រោះគ្មានមេវាជួយណាវាតន់ជួយវាណាតែយើងប្រដឹងមុខអាអ្នកមកតាមហ្នឹងជាប់គុកឯងនឹងរាប់អញ្ចឹងតិចហ្មងឯងតែណាអត់មានបានប្រយោជន៍អីផងគេបោកប្រើសោះមកដែរហើយគេណាម្ចាស់សាលាមកតាមដានគេអញ្ចឹងម្ចាស់សាលាហែងអាទៀតហ្នឹងមានដឹងខុសដឹងត្រូវដឹងច្បាប់ទលាប់ប្រទេសអីហ្មងព្រៃហ្មងពួកនេះឯងព្រៃទីក៏ខ្លួនណាហ៊ានអូយអស់ភាសាបាក់គេអញ្ចឹងខ្លួនឯងអាងអីអាងអីបានហ៊ានមកបំពានច្បាប់ប្រទេសគេទាំងងើអញ្ចឹងមិនដឹងជាហ៊ានអានស្អីក៏ប្រហើនមកដល់ពេលយើងទៅថតអញ្ចឹងមានអីរត់ផាកញ្ញាមកលេងបាត់ស្ងាត់ស្ងៀមទៅលុបបាត់យ៉ាងไรលោកក្រោយបងប្អូនឃើញសកម្មភាពរបស់ណាគេមួយដូចថ្ងៃនឹងទៀតអញ្ចឹងតាមដានអញ្ចឹងឃើញអញ្ចឹងបងប្អូនប្រាប់មកលោកគ្រូ
តាមក្នុងក្រុមក៏បានឆាប់មកក្រុមតក៏បានដែរយើងលើកគ្នាទៅថតម្ដងហើយថតហើយសួរនាំម្ដងថាមកទៅអីមកតាមអឺតមើលនឹងមកតាមតាមគេតាមតាមគេយកព័ត៌មានទៅណាសួរអញ្ចឹងបើតាំងពីព្រឹកមកពីព្រឹកព្រលឹមមកអត់មានទៅណានឹងអង្គុយធ្វើស្អីការងារអីបានមកអង្គុយអឺតមើលតាមតាមគេតាំងពីព្រឹកព្រលឹមមកអញ្ចឹងសួរអញ្ចឹងប្រយហើយមើលឆ្លើយមិនតែឆ្លើយមកឆ្លើយមិនស្រួលគុកអាចាប់គុកអាព្រោះធ្វើបំពេញច្បាប់បំពេញសិទ្ធិឯកជនរបស់គេមិនខ្មើជឿនោះមិនតន់ណាចាប់គុកអាចឹងឲ្យពួកនឹងដឹងអាហ៊ាននេះតែយើងទៅដល់យើងថតស៊ូនោមចឹងធ្វើម៉េចឲ្យឆ្លើយមកឲ្យមកធ្វើអីអានឹងដឹងណាព្រោះហើយពួកនេះចឹងបងប្អូនពេលបានឃើញចឹងកុំតន់ធ្វើមាត់រៀបការមកមកគ្រប់មកលោកគ្រូមកឬក៏មកលោកគ្រូមកចាំយើងចាត់ការចាត់វិធានការមកគ្នាយើងច្រើនណាស់នៅសាលានេះទៅតែម្នាក់ទៅតែមិនតិចនឹងថតងប់ហ្មងដឹងរតនាទេបងគ្នាថតពេញនឹងហ្មងនឹងហើយប្រាក់ពួកនឹងព្រមបោកប្រើហ្នឹងអើអើយល្ងងនោះល្ងងអើយមានតែមួយហ្នឹងចាទៅណាស់ហើយស្មានតាអញនាំកូនអញទៅឲ្យឯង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 ប្រមាថកាត់ទៀនទៅទៅទេអីអញមានរឿងរបស់អញណាព្រោះយើងសុចរិតទៀងត្រង់ណាយើងអាងទៅទីភ្លឺនឹងហើយអញ្ចឹងហើយបានអញប្រកាសតាមដល់អញឡាយអញប្រកាសសាធារណៈទៅពីសៀមរាបទៅណាបើអញចង់ចូលសាលានឹងត្មងភ្លុកគឺថាអញទៅចូលមកហើយគិតមិនទាន់បើអញដឹងហើយអញ្ចឹងអញខ្ជិលបន្ទប់ផ្ទះគ្នានឹងសាលានោះអញ្ចឹងមិនអញប្រកាសដល់ពេលប្រកាសឡានគំវិថាឡានវាប៉ិនវិភ័យយកទៅផ្ញាអាញាធោឲ្យទៅដូចយកមកឲ្យអញទៅពេលចាញ់ទៅបានអញហើយសាលាវាថាសាលាវាបើសាលាវាយើងទៅប្លន់ណាយល់ទេយើងទៅមុនទៅប្លន់សាលាគេនឹងទៅហើយយល់ទេអញ្ចឹងបើហែងត្រូវអញខុសច្បាប់ណាអញព្រមណាអាហ្នឹងហែងរុញអញទៅរកកន្លែងងងហែងរុញខ្លួនឯងទៅរកកន្លែងងប់យល់ទេអញមិនចង់លើកដៃកាប់ហែងក៏ត្រូវតែកាប់ដែរយល់ទេហើយតែអញកាប់អាសាំងលេងហើយអាកាមិនសុខទេបើចូលរួមសកម្មភាពហ្នឹងអាណាំផ្សេងអាណាំអីហ្នឹងអើយអើយអាឈិនឈុំអាឈិនឈោអាឈិនស្អីក្នុងអីហែងត្រូវដឹងថាអញប្រធានហែងទៅបីអតីតមិនក្តោយអញមិនធ្វើទេយល់ទេបើអញមិនធ្វើធ្វើប្រធានហ្នឹងកើតអីយល់ទេអញទុកឲ្យហែងគិតឲ្យដឹងខុសត្រូវហែងមិនគិតដឹងខុសត្រូវទេអញ្ចឹងប្រមូលហែងត្រាក់គុកម្ដងអញ្ចឹងបើឈានលងនឹងក៏ឈានទៅបើមិនឈានទេអញឲ្យជីងលងទៅឲ្យបោផង់ទៅងាញ់នឹងម៉ោង5ឯទៅស្អែកឡើងឲ្យវារត់ការផ្លេចបាបទៀតយល់ទេបើតទៅទៀតចាប់បែងចូលគុកឲ្យតទៅអស់អញធ្វើប៉ុណ្ណេះហើយអញគ្មានភ័ស្តុតាងថាអញម្ចាស់សាលាហេអីក៏ភ្លឺមែនអាភ្លឺតោះប៉ុណ្ណឹងសិនណា